ពួកគាត់ទៅគាត់ថាមិនដឹងកាក់គ្រូក៏បាក់អីក៏បាក់យ៉ាងនេះខ្ញុំមិនដែលដឹងទេអ្នកគ្រូទៅមិនដឹងកាក់គ្រូក៏បាក់យ៉ាងនេះតែថាបាក់ខ្លាំងណាស់អញ្ចឹងនៅពេលអស់លោកស្រីដែលមានការលំបាកអ្វីមួយឬក៏មានការអាក់អន់ចំពោះចិត្តឬក៏មានការគ្រោះថ្នាក់ទៅលើកូនអ្វីមួយចា៎សូមឲ្យមកចរចាគ្នាដល់សន្តិវិធីកុំមករឹតរងអង្ខៅអត់ទាំងណាយដូចមកចង់ស៊ីសាច់គ្រូឬក៏និយាយអញ្ចឹងប្រឡងមកមិនមែនអត់ទៅអ្នកខ្លាំងបាត់មកបាត់ធ្វើច្បាប់ប្រើគ្រូកូនទៅយ៉ាងម៉េចចា៎ចាំក្រាស់មកលុបប្រវត្តិទាំងថ្ងៃមកថ្ងៃមុនថ្នាក់ទី5បាត់បង់មួយដូចជុះបាទកូននឹងមកពីយំស្រីចិត្តកំងហើយអ្នកគ្រូខ្ញុំបាត់បង់ហើយជុំកូនឯងដាក់ណាខ្ញុំដាក់នឹងឯងនិយាយមិនបានមកទៅជួយស្បាក់និយាយមិននោះអឺកောက်តិចបាត់បង់ទៅយូរទេតាមប្រពន្ធអីបានទៅវិញបាត់តង់អីតែវិញបែបឯវៃបាយនោះវៃហើយនោះក៏រងលេចតែទៅអង្គលុយពុតតាមើលបើមកវិញទៅជាអាចទៅថាមិនស្រាញ់ចោលអើអ្នកគ្រូអីរងមើលទៅមើលកូនកោកូនទៅមើលទៅមកខ្ញុំថាបងជប់តែខ្ញុំជំនាញបងនោះគឺដល់ថាកូនបងឯងមានទៅទៀតហើយចេញពីនេះទៅគឺទៅឯណាទៀតមិនពីយកទៅនោះទៅដល់ឬអីមិនមែនមិនបងចាបាត់អរគុណយើងមកទីទៅជាក់មកលោកទៀតទៀតអឺហើយយកត្រឡាងទីគៀងកក់កូនវិញអីមានលុយទាំងកក់អរគុណទីមិនមានលុយទាំងសោសុខភាពសម្រាប់កូនត្រង់យ៉ាងប្រៃកង់ពីទូមួយ30000ទៀតបាទតាមមួយតាតាមដល់ពីយើងកាត់តាមសវត្ថិភាពផងអ្នកណាអូនយើងឯងឯងមកចាមិនចាំឡើយទេតែកូនរត់ទៅណាបាត់កូននេះអត់ស្អាតទេកូននឹង